ិភាក្សានៅប្រធានបទរបស់យើងនិងខ្ញុំក៏សូមអនុញ្ញាតឲ្យវាគ្មិនចាធ្វើពីបច្ចុប្បន្នភាពនៃដំណើរការចោះឈ្មោះបោះឆ្នោតជាមុនសិនចាជូនទៅអាយដមចាបាទអរគុណបាទជាបឋមខ្ញុំសូមគោរពចំពោះមិត្តអ្នកស្ដាប់ទាំងអស់បាទនិងសូមថ្លែងអំណរគុណចំពោះប្រធានគណៈកម្មការជាតិរៀបចំការបោះឆ្នោតនិងនយោបាយ conference ដែលអនុញ្ញាតឲ្យខ្ញុំចូលរួមជាវាគ្មិននៅក្នុងកម្មវិធីនេះបាទកម្មវិធីសម្លេងម្ចាស់ឆ្នោតដែលប្រធានបានរៀបនិយាយអំពីបច្ចុប្បន្នភាពនិងអត្ថផលនៃការចុះឈ្មោះបោះឆ្នោតបាទខ្ញុំសូមជម្រាបជូនថាដំណើរការនៃការធ្វើបច្ចុប្បន្នភាពបញ្ជីបោះឆ្នោតនេះគឺយើងចាប់ផ្ដើមនៅថ្ងៃទី1ខែកញ្ញាបាទហើយនឹងបញ្ចប់នៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2017នេះបាទហើយបើតាមស្ថិតិប៉ាន់ស្មានប្រជាពលរដ្ឋដែលមានគោច្បាប់ប៉ាន់ស្មាននោះគឺថាមានប្រជាពលរដ្ឋ18ឆ្នាំឡើងគឺមាន9.8 លាននាក់បាទហើយប្រជាពលរដ្ឋដែលត្រូវគ្រប់អាយុបោះឆ្នោតបាទដែលត្រូវមកចុះឈ្មោះបោះឆ្នោតនោះគឺមាន1.6 លាននាក់បាទហើយក្នុងប្រជាពលរដ្ឋ1.6លានដែលត្រូវចុះឈ្មោះនេះគឺថាយើងប៉ាន់ស្មានថានៅក្នុងនោះគឺមានចំនួនប្រជាពលរដ្ឋដែលត្រូវគ្រប់អាយុបោះឆ្នោតប្រហែលជា400,000 នាក់បាទហើយនឹងប្រជាពលរដ្ឋដែលផ្លាស់ប្ដូរទីលំនៅប្រហែលជា200,000ជាងហើយនឹងប្រជាពលរដ្ឋបាទក្រៅពីនោះគឺថាគាត់មិនទាន់បានចុះឈ្មោះនៅក្នុងឆ្នាំ2016បាទក្នុងនោះយើងមានការចាយបោះឆ្នោត23,470ការចាយបាទខ្ញុំសូមជម្រាបជូនថាដំណើរការនៃការធ្វើបច្ចុប្បន្នភាពរហូតមកដល់ពេលនេះគឺថាយើងបានទទួលលទ្ធផលចំនួន9ថ្ងៃរួចមកហើយបាទហើយលទ្ធផលនោះគឺថាយើងចុះឈ្មោះថ្មីបានប្រមាណជា50,000 នាក់បាទសូមអរគុណចាអរគុណចាអធិស័យនេះខ្ញុំចង់សូមបញ្ជាក់បន្តិចតកតងទៅអ្វីដែលអាដាមបានលើកឡើងមិញ9ថ្ងៃនេះបាន50,000 នាក់តើក្នុងនោះយើងអាចដឹងទេថាតើចំនួនប្រជាពលរដ្ឋដែលគាត់ទៅទៅគ្រប់អាយុមានអ្នកចុះឈ្មោះថ្មីតែម្ដងហ្នឹងប្រហែលប្រមាណដែរអាដាមបាទនៅក្នុងនោះដោយសារថាទិន្នន័យនេះយើងអត់ទាន់បានបំបែកឲ្យច្បាស់ទេដោយសារគ្រាន់តែជារបាយការណ៍បឋមតែប៉ុណ្ណោះបាទហើយអញ្ចឹងទៅលទ្ធផលនេះគឺថាយើងគិតបានតែត្រឹម9ថ្ងៃតែប៉ុណ្ណោះបាទហើយនៅក្នុងនោះគឺថាក្នុងរយៈពេល9ថ្ងៃនេះគឺយើងបានឈប់សម្រាកមួយថ្ងៃទៀតដោយសារថាគោលការណ៍របស់គរចបហ្នឹងក្នុងដំណើរការនៃការពិនិត្យបញ្ជីឈ្មោះហ្នឹងគឺថាពីមុនមកដោយសារថាយើងចុះឈ្មោះរហូតបាទហើយដល់អញ្ចឹងមានជួបបញ្ហាលំបាកអញ្ចឹងគោចបោបានរៀបចំគម្រោងថ្មីមួយក្នុងរយៈពេល10ថ្ងៃយើងត្រូវឈប់សម្រាកមួយថ្ងៃបាទហើយការឈប់សម្រាកនេះគឺថាយើងឈប់សម្រាកធ្វើយ៉ាងម៉េចកុំឲ្យប៉ះចំថ្ងៃសៅរ៍ឬថ្ងៃអាទិត្យអញ្ចឹងហើយអត់ទាន់គ្រប់10ថ្ងៃទេអញ្ចឹងត្រឹមថ្ងៃសុកហ្នឹងគឺថាយើងឈប់សម្រាកមួយថ្ងៃដើម្បីឲ្យគាត់ប្រជុំដកបទពិសោធន៍ថាតើមានបញ្ហាអីកើតឡើងនៅក្នុងដំណើរការនៃការចុះឈ្មោះនេះហើយយើងជ្រើសរើសថាធ្វើយ៉ាងម៉េចឲ្យដំណើរការនឹងចុះឈ្មោះល្អគឺថាយើងត្រូវដាក់វិធានការយ៉ាងម៉េចបន្តទៅទៀតបាទសូមអរគុណចាចាអរគុណអេដាមចាចាអរគុណអញ្ចឹងយើងក៏សូមអនុញ្ញាតភ្ជាប់ទូរស័ព្ទទៅចាទៅលេខាខេត្តរបស់យើងតែម្ដងចាសូមភ្ជាប់ទៅខាងខេត្តសៀមរាបចា Hello ជំរាបសួរ Hello Hello មិនបានដាច់អូខេយ៉ាងចា Hello ជំរាបសួរទទួលបានទេចាបាទចាអនុញ្ញាតជំរាបឈ្មោះនិងតួនាទីឲ្យមិត្តអ្នកស្ដាប់របស់យើងបានស្គាល់ផងបាទបាទខ្ញុំបាទឈ្មោះហល់បន្ទីជាលេខាខុមប្រាលអនុប្រចាំខេត្តជំរាបចាលោកសូមHello ជំរាបជូនពីបាទចាសូមអញ្ជើញលោកបាទសូមជំរាបជូនពីល
ស្ថានភាពចោះឈ្មោះបោះឆ្នោតនៅក្នុងខេត្តសៀមរាបដែលបានអនុវត្តឡើងមកចា៎បាទយើងឃើញអ្នកប្រជាពលរដ្ឋយើងទៅចោះឈ្មោះបានចំនួនតែដោយសារមូលហេតុគាត់ចំណាក់ស្រុកផងហើយពិសេសខ្លះគាត់អត់ដឹងពីការចោះឈ្មោះបោះឆ្នោតនឹងទលំទលាយទីដោយសារខាងគណៈកម្មការរៀបចំបោះឆ្នោតយើងតាមមិនបានផ្ដល់ជាវិស្សាស្រាយសម្រាប់ខ្ញុំព្រឹកមិញនេះនៅភូមិរបស់ខ្ញុំនេះឃើញការចាក់ស្រាយបាទបាទហើយការចាក់ឈ្មោះគឺមានថ្ងៃទី9ខែ9ហ្នឹងចាគឺជាខែជំរាបចាបាន3567នាក់ចាហើយតែតម្រូវឈ្មោះបាន40នាក់លុបចេញពីបញ្ជីគឺបាន34នាក់បាទគេឃើញនៅតាមឃុំដែលមានចំនួនតិចបាទនៅក្នុងឃុំភុនរៀងបាន9នាក់ឃុំរំជេបាន5នាក់នៅក្នុងស្រុកសង្កេស្រីបាទគេឃើញនៅក្នុងឃុំខ្នងភ្នំស្រុកស្វាយលើបាន6នាក់ឃុំអំពិលស្រុកប្រាសាទបាគងមានបាន6នាក់ដែរដោយឡែកនៅក្នុងឃុំពោត្រីស្រុកពួកមានបាន4នាក់បាទឃើញកម្រិតជាទៀតយើងចាំមើលថាការចាក់ផ្សាយរបស់ពោជបហ្នឹងផ្សាយតាមមីក្រូតើមានកម្រិតកើនឡើងឬក៏យ៉ាងណាបាទ Hello បាទបាទចាអញ្ចឹងលោកចង់និយាយថាតាក់ទងនឹងការផ្សព្វផ្សាយហ្នឹងគឺមិនទាន់បានទូលំទូលាយឡើយទេដើម្បីចែកព័ត៌មានទៅឲ្យប្រជាពលរដ្ឋរបស់យើងដឹងពីដំណើរការនៃការចោះឈ្មោះហើយមួយទៀតលោកពូប៊ុនគីចង់បញ្ជាក់បន្តិចតើប្រជាពលរដ្ឋដែលលោកពូបានជំរាបជូនថាអញ្ជើញទៅចុះឈ្មោះនឹងភ្នាក់ងារគាត់ជាអ្នកចំណាក់ស្រុកឬក៏ជាយុវជនទៅគ្រប់អាយុឬក៏មានន័យថាអ្នកផ្លាស់ប្ដូរទីរំនៅឬក៏មិនដែរលោកពូបាទនិយាយឃើញអ្នកចុះឈ្មោះថ្មីក៏មានដំណើរដែរហើយអ្នកដែលមានឈ្មោះហួរអាយុយើងចង់ដឹងថាហួរអាយុហើយហ្នឹងគាត់មិនចិនបានទៅចុះឈ្មោះហ្នឹងយ៉ាងណានៅមានចំនួនទៀតបាទព្រោះគាត់មានធ្វើចំណាក់ស្រុកចាចាអញ្ចឹងមានន័យថាប្រជាពលរដ្ឋដែលទៅតែគ្រប់អាយុមើលទៅរៀងច្រើនទៅចុះឈ្មោះអញ្ចឹងបែបហ្នឹងឯងលោកពូឬក៏យ៉ាងណាបាទបាទបាទចាចាលោកពូមានអីចង់ជំរាបជូនសម្រាប់ការធ្វើបច្ចុប្បន្នភាពការរៀបចំបញ្ជីបោះឆ្នោតនិងការចុះឈ្មោះនេះទៀតដែរទេពូបាទខ្ញុំសូមឲ្យក្រុមការងារទាំងអស់ទទួលនឹងការបោះចុះឈ្មោះបោះឆ្នោតហ្នឹងមេត្តាជួយផ្សព្វផ្សាយជំរុញដល់ប្រជាពលរដ្ឋដែលមានអាយុចាប់ពី8ឆ្នាំឡើងទៅថ្ងៃបោះឆ្នោតហ្នឹងឲ្យទៅចុះឈ្មោះចា៎ឲ្យប្រជាពលរដ្ឋដែលមិនបានទៅចុះឈ្មោះបោះឆ្នោតដែលមានអាយុមានចិត្តបោះឆ្នោតនោះសូមមេត្តាទៅចុះឈ្មោះបោះឆ្នោតឲ្យបានច្រើនបាទចាចាខ្ញុំមកប្រកាសថាក្នុងការចុះឈ្មោះនឹងមានការបានទៅជួយនៅក្នុងរយៈពេលនេះគឺថាសូមឲ្យប្រជាពលរដ្ឋយើងចូលរួមបានកកបាទដើម្បីការជ្រើសរើសអ្នកដឹកនាំបោះវិជ្ជាយើងជាសិទ្ធិសម្រាប់របស់ប្រជាពលរដ្ឋហ្នឹងចាបាទសូមអរគុណចាយើងនឹងខ្ញុំក៏សូមអនុញ្ញាតភ្ជាប់ទូរស័ព្ទទៅខេត្តបន្តទៀតចា
ហៅឡូខ្ញុំរៀបសួរឡូខ្ញុំជំរាបសួរចាជំរាបសួរអនុញ្ញាតប្រាប់ពីឈ្មោះនិងតួនាទីឲ្យប្រិយមិត្តរបស់យើងបានស្គាល់ផងចាហៅឡូហៅឡូចាអធិស្ឋានយ៉ាងដោយសារតែมันអាចភ្ជាប់ប្រព័ន្ធទូរស័ព្ទបានដោយសារតែមានការរអាក់រអួលអញ្ចឹងយើងក៏អនុញ្ញាតចែកវាគ្មិននៅក្នុងបន្ទប់ផ្សាយរបស់យើងតកតងសូមអញ្ជើញទៅលោកសុធារាតើមានអ្វីដេតខ្លះតកតងពីបច្ចុប្បន្នភាពនៃបញ្ជីឈ្មោះរបស់ឆ្នោតនេះដែរចា៎សូមអរគុណច្រើនហើយសូមជម្រាបសួរអាដាមវាគ្មិនក្នុងបន្ទប់ផ្សាយបាទបាទជម្រាបសួរបាទគ្រប់ហើយសូមជម្រាបសួរដល់បងប្អូនដែលកំពុងតាមដានទាំងនៅក្នុង Facebook របស់ Confrel ហើយនឹងចាប់ផ្សាយតាមដែលផ្សាយផ្ទាល់តាមបច្ចុប្បន្នបាទមិញអរគុណដែលអាដាមតំណាងខាងគូចបគាត់បានរៀបរាប់ច្រើនហើយពីផ្ដល់ព័ត៌មានអំពីរបាយការណ៍នៃការចុះឈ្មោះរយៈពេល8ថ្ងៃដូចជា9ថ្ងៃកន្លងមកនេះបូកនឹងថ្ងៃប្រជុំមួយថ្ងៃផងគឺ9ថ្ងៃតាមព័ត៌មានមិញគឺថាបានប្រហែលជា50,000នាក់បាទ50,000នាក់លើសតិចតួចបាទបើយើងមើលពីចំនួនប្រជាពលរដ្ឋដែលប៉ាន់ស្មានដែលមិនទាន់បានទៅចុះឈ្មោះមកឆ្នោតមានប្រមាណ1,600,000នាក់ហើយបើធៀបពីល្បឿននៃការចុះឈ្មោះមកឆ្នោតហើយធ្វើបច្ចុប្បន្នភាពជាឈ្មោះមកឆ្នោតឆ្នាំ2017នេះខ្ញុំគិតត្រុសត្រុសលេងលេងនេះឃើញល្បឿននេះអាចដូចយឺតបាទល្បឿននេះយឺតបើទូទាត់ទៅមួយថ្ងៃវាបានខ្ទង់62,000សំដៅ6,250នាក់ក្នុងមួយថ្ងៃអាហ្នឹងបើគិតជាមជ្ឈុំបាទយក50,000នេះយកទៅចែកនឹង8ឃើញមួយថ្ងៃបានប្រហែលជាខ្ទង់6,000នាក់បាទ6,250នាក់ក្នុងមួយថ្ងៃហើយការចុះឈ្មោះឆ្នោតនឹងធ្វើបច្ចុប្បន្នភាពជាឈ្មោះឆ្នោតនេះគឺមានរយៈពេល70ថ្ងៃហើយ70ថ្ងៃនេះយើងមិនមែនក្រុមការងារទាំងអស់មិនមែនចុះឈ្មោះទាំងអស់ទេមិនមែនធ្វើការចុះឈ្មោះទាំងអស់ទេគឺថាផាត់ចុះផាត់ឡើងថ្ងៃសម្រាប់ហើយថ្ងៃប្រជុំគឺថានៅសល់ប្រហែល60ថ្ងៃបាទអញ្ចឹងបើសិនជាយើងទូទាត់ទៅគឺថាយកមជ្ឈមភាគតែយើងរកឃើញក្នុងរយៈពេល8ថ្ងៃនេះក្នុងមួយថ្ងៃ6,250នាក់នេះយកទៅគុណនឹង60ថ្ងៃបាទដែលជារយៈពេលសរុបនៃការចុះឈ្មោះឆ្នោតនេះគឺថាបានប្រហែលជាខ្ទង់37,500នាក់បាទអញ្ចឹងបើល្បឿននៅតែប៉ុណ្្នឹងបាទ6,250នាក់ក្នុងមួយថ្ងៃប៉ុណ្ណេះហើយយើងចុះឈ្មោះរយៈពេល60ថ្ងៃល្បឿនវាមិនផ្លាស់ប្ដូរទេគឺថាល្បឿននៃការចុះឈ្មោះឆ្នោតនេះគឺហាក់ដូចជាយឺតបាទយឺតបាទហើយបើគិតទៅគឺថាអត់ទាំងអស់អ្នកដែលចុះអ្នកដែលទៅពីគ្រប់អាយុ18ឆ្នាំផងបើតាមទូរលេខដែលឯកឧត្តមប្រធានយុគឋានមិនគាត់បានបញ្ជាក់គឺថាអ្នកដែលទៅពីគ្រប់អាយុ18ឆ្នាំមានន័យថាទៅពីគ្រប់អាយុបោះឆ្នោតក្រោយនេះបាទគឺមានប្រហែលជា400,000នាក់ដូច្នេះបើទូរលេខយើងប៉ាន់ប្រមាណយើងទូទាត់ត្រុសត្រុសនេះគឺថាអត់អាចទៅគ្រប់
ចុះឈ្មោះឲ្យអស់អ្នកដែលទៅទៅគ្រប់អាយុនឹងផងហើយបើតាមព័ត៌មានខ្លះខ្លះគឺថាអ្នកដែលទៅទៅគ្រប់អាយុនេះភាគច្រើនគាត់ជាក្មេងៗមិនសូវចាប់អារម្មណ៍ប្រហែលទេរឿងទៅចុះឈ្មោះឆ្នោតជាពិសេសនៅអ្នកដែលទៅទៅគ្រប់អាយុផុតមួយខែមកន័យថាមួយខែឬក៏ថាមួយថ្ងៃ4 5ថ្ងៃអញ្ចឹងសិស្សសាលានៅក្លាសសិស្សថ្នាក់ទី12អីចឹងទៅគាត់មិនសូវចាប់អារម្មណ៍ទៅចុះឈ្មោះរបស់ឆ្នោតដូចប្រហែលទេហើយកម្មករដែលធ្វើចំណាក់ស្រុកចំណាក់ស្រុកទៅក្រៅប្រទេសក្តីនៅក្នុងប្រទេសក្តីជាពិសេសកម្មកររោងចក្រហ្នឹងគឺថាគាត់នៅមិនតិចប្រហែលទេបាទដែលមិនទាន់បានចុះឈ្មោះគាត់ចំណាក់ស្រុកពីខេត្តមកគឺថាគាត់មកនៅភ្នំពេញហើយគាត់ប្រហែលជាមិនបានវិលត្រឡប់ទៅស្រុកកំណើតវិញដើម្បីចុះឈ្មោះរបស់ឆ្នោតនោះទេហើយយើងសង្ឃឹមថាពេលភ្ជុំបិណ្ឌនេះថ្ងៃភ្ជុំបិណ្ឌធំនេះសង្ឃឹមថាបើសិនជាមានធីមមួយដាក់មុនថ្ងៃភ្ជុំធំមួយថ្ងៃហើយនឹងក្រោយថ្ងៃភ្ជុំធំមួយថ្ងៃប្រហែលជាបានខ្លះបានចំនួនច្រើនយើងសង្ឃឹមចុងក្រោយគេគឺថាតែថ្ងៃភ្ជុំបិណ្ឌទេអាចនឹងមានប្រជាពលរដ្ឋដែលមិនទាន់បានទៅចុះឈ្មោះនោះគាត់អាចទៅចុះបន្ថែមទៀតហើយបើសិនជាលបឿននៅប៉ុណ្ណេះយើងឃើញថាលបឿននេះនៅយឺតនៅឡើយហើយមកលៀន600,000អ្នកច្រើនគួរសមដែរបើសិនជាអាចថាត្រឹមមួយលានអ្នកគឺការងារនេះប្រសើរមែនទែនបាទប៉ុន្តែប្រហែលជាមិនដឹងថាមកពីទូរលេខប៉ាន់ស្មានឬក៏ថាចំនួនប្រជាពលរដ្ឋដែលចំណាក់ស្រុកទៅក្រៅប្រទេសហ្នឹងវាច្រើនពេកប្រហែលជាមួយលានអ្នកអីជាងចឹងទៅហ្នឹងមិនដឹងយ៉ាងម៉េចប៉ុន្តែសម្រាប់បើយើងគណនាទៅលើលបឿននេះគឺថាចំនួននេះយឺតប៉ុន្តែទោះយ៉ាងណាកោតសរសើរដល់ក្រុមចុះឈ្មោះរបស់គូច្បងដែលគាត់ខំ stand by ខំប្រចាំការចុះឈ្មោះនៅគ្រប់ឃុំសង្កាត់ទាំងអស់គឺគាត់ប្រឹងប្រែងអត់ធ្មត់មែនទែនទោះបីជាគ្មានអ្នកមកចុះឈ្មោះរបស់ឆ្នោតក៏ដោយក៏គាត់នៅប្រចាំការនៅកន្លែងប៉ោះកន្លែងកាយឡ័យចុះឈ្មោះរបស់គាត់តដែលបាទសូមអរគុណបាទចាអរគុណលោកសធិរាចារ្យអញ្ចឹងមានខ្ញុំសូមអនុញ្ញាតភ្ជាប់ទៅខាងខេត្តរបស់យើងចា Hello ជំរាបសួរHello ចាអញ្ចឹងមិញហើយចាអូប៉េរ៉ាទ័រចា Hello Hello ជំរាបសួរចាចាអធិស្ឋានយ៉ាងដោយសារតែមានការពិបាកក្នុងការភ្ជាប់អញ្ចឹងយើងក៏អនុញ្ញាតជែកមួយវាគ្មានរបស់យើងបន្តទៀតចាចាក្នុងនោះអរគុណលោកធីរ៉ាក៏ដូចជាអាដាមដែលបានលើកឡើងទីតកតងទៅនឹងការធ្វើបច្ចុប្បន្នភាពនៃលទ្ធផលតកតងទៅនឹងដំណើរការនៃការចុះឈ្មោះនេះរយៈពេលប្រហែលជា9ថ្ងៃជាងនេះចាហើយក្នុងនោះតាមពិតវាអាចមានចំនួនតិចតួចពិតមែនប៉ុន្តែឆ្លងកាត់ពីកាល2016នោះវាជាពលរដ្ឋដំបូងឡើយគាត់អត់សូវចង់ទៅអីអញ្ចឹងតោះចិត្តចង់ចង់ថ្ងៃចិត្តចាប់អីអញ្ចឹងគាត់
ប្រញាប់ទៅបជ្រៀតគ្នាអីចឹងទៅអឺចង់ជំរាបសួរអាដាមថាតើក្នុងដំណាក់កាលនេះតើអ្វីជាការចាប់អារម្មណ៍របស់អាដាមឬក៏តើវាមានផលលំបាកខ្លះទេតាក់ទងទៅនឹងដំណើរការចោះឈ្មោះក្នុងរយៈពេលប្រហែលជា7 10ថ្ងៃនេះអាដាមចា៎បាទបាទអរគុណបាទតកតងទៅនឹងលទ្ធផលនៃការចុះឈ្មោះរបស់ឆ្នាំនេះតែយើងក៏ពងទៅតាមតានមើលបាទហើយដូចខាងពិធីករបានជំរាបជូនមិញអញ្ចឹងថាដោយសារថាប្រជាពលរដ្ឋគាត់ថាគិតថាពេលវែងអញ្ចឹងគាត់អត់សូវបានមកចុះទេក៏រងចាំទៅចិត្តដល់បាទហើយយើងសង្កេតឃើញថាការដែលចុះឈ្មោះនេះបើចាប់ផ្ដើមដូចជាមានការយឺតយ៉ាវមែនហើយការយឺតយ៉ាវនេះអាចថាយើងមិនបានផ្សព្វផ្សាយទៅរួមទៅរាយឥឡូវគោចបបានជំរុញការផ្សព្វផ្សាយឲ្យហើយយើងសង្កេតឃើញមានចំណុចសំខាន់ៗមួយចំនួនដូចថាសិស្សដែលត្រូវគ្រប់អាយុរបស់ឆ្នាំគាត់កំពុងទៅជាប់រវល់ត្រៀមមេរៀនដើម្បីប្រឡងបាក់ឌុបបាទហើយឥឡូវនេះសង្ឃឹមថាពេលដែលគាត់ប្រឡងហើយលទ្ធផលចេញហើយគាត់នឹងជើញទៅចុះឈ្មោះរបស់ឆ្នាំបាទហើយយើងក៏សង្កេតឃើញថាការដែលចុះឈ្មោះនេះមានជួបបញ្ហាលំបាកមួយទៀតថានៅដំណាក់កាលដំបូងនេះគឺថាយើងចាប់ផ្ដើមចុះឈ្មោះនៅកាយឡាយចុះឈ្មោះចម្បងគឺនៅសាលាឃុំសង្កាត់បាទហើយរយៈពេល20ថ្ងៃនៅសាលាឃុំសង្កាត់ផុតពីនឹងបានយើងចុះទៅតាមភូមិបាទអញ្ចឹងយើងឃើញថាបើសិនជានៅតាមខេត្តឬមួយក៏នៅតាមស្រុកគឺថាហើយយើងកំពុងតែស្នាក់នៅកំពុងតែចុះនៅសាលាឃុំសង្កាត់បាទហើយយើងសង្ឃឹមថានៅពេលដែលគាត់ចុះទៅតាមភូមិនោះគាត់នឹងទទួលបានលទ្ធផលល្អប្រសើរជាងនេះបាទអញ្ចឹងយើងកំពុងតែត្រៀមរៀបចំឲ្យធ្វើការចល័តទៅតាមភូមិបាទនៅពេលបន្តិចទៀតនេះបាទអរគុណបាទចាចាអឺតាមពិតអឺវាមិនខុសពីអ្វីដែលអាដាមបានលើកឡើងមិញតិចដែរប៉ុន្តែគ្រាន់តែជាជ្រុងមួយទួចទេព្រោះដោយសារតែនាងខ្ញុំធ្វើដំណើរចេញទៅក្រៅអីចឹងទៅគ្រាប់ជីទុកទុកជីអីទាំងទៅក៏សួរគាត់លេងអីចឹងទៅក្នុងនោះប្រជាពលរដ្ឋមិនចាំបាច់តែនៅទីតំបន់ដាច់ស្រយាលនេះគាត់ដែលយើងគិតថាគាត់អត់ទួលបានព័ត៌មានឬក៏អត់ដឹងបានគ្រប់គ្រាន់អីចឹងប៉ុន្តែសូម្បីតែពលរដ្ឋនៅរាជធានីភ្នំពេញហ្នឹងមួយចំនួនធំហ្នឹងក៏គាត់អត់បានដឹងរឿងហ្នឹងដែរហើយអ្នកខ្លះគាត់ថាគាត់បានចោះឈ្មោះនៅទីក្រុងភ្នំពេញហើយហើយអញ្ចឹងគាត់ចង់ទៅខេត្តគាត់គិតគាត់ចង់ទៅបោះឆ្នោតនៅខេត្តវិញអញ្ចឹងគាត់អត់បានគិតថាតើត្រូវគាត់ត្រូវចុះឈ្មោះទៀតឬក៏អត់ទេគាត់គិតថាពេលថ្ងៃបោះឆ្នោតគាត់នឹងទៅតែម្ដងអញ្ចឹងបើសិនជាព័ត៌មាននឹងមិនបានដល់គាត់គាត់ប្រហែលជាអាចនឹងបាត់បង់សិទ្ធប៉ុន្តែគាត់ថាបើគាត់ចង់ចុះនៅភ្នំពេញវាអត់អីទេប៉ុន្តែបើគាត់ចង់បោះនៅខេត្តប្រកាសជាអត់អាចបោះឆ្នោតបានទេហើយក្នុងនឹងការពីសប្ដាហ៍មុននោះក៏មានពលរដ្ឋបានលើកឡើងដែរដោយសារតែគាត់បានលើកឡើងថាវាតកតងទៅនឹងស្ថានភាពនយោបាយចុងក្រោយនឹងវាអាចធ្វើឲ្យប៉ះពាល់ដល់ស្មារតីប្រជាពលរដ្ឋខ្លះខ្លះអញ្ចឹងណាហើយអញ្ចឹងទៅចង់ជំរាបសួរអាដាមតើមានយន្តការអីបន្ថែមទៀតឬក៏ជំរុញនឹងលើកទឹកចិត្តការផ្សព្វផ្សាយយ៉ាងម៉េចទៅដល់ពលរដ្ឋដើម្បីតកតងទៅនឹងដំណើរការចុះឈ្មោះនឹងបន្ថែមទៀតអាដាមចា៎បាទអរគុណមកតកតងទៅនឹងបញ្ហានេះយើងកំពុងតែស្រង់របាយការណ៍ពីតាមខេត្តមកវិញបាទហើយថាតើខេត្តណាខ្លះដែលការចុះឈ្មោះនេះយឺតយ៉ាវហើយយើងនឹងជំរុញថាតើមូលហេតុឬមូលហេតុជាក់ស្ដែងដើម្បីធ្វើការជំរុញបន្ថែមបាទហើយនៅក្នុងហ្នឹងក៏ច្បាស់ក៏បានជំរុញការផ្សព្វផ្សាយតាមប្រព័ន្ធផ្សព្វផ្សាយបាទតាមកាសែតតាមវិទ្យុនិងតាមទូរទស្សន៍បាទហើយឥឡូវនេះគណៈយើងសង្ឃឹមថារងចាំមើលថាដំណើរការនៃការចុះឈ្មោះចល័តនៅតាមភូមិនឹងអាចទទួលបានលទ្ធផលល្អព្រោះថាយើងនឹងទៅដល់ភូមិរបស់គាត់ផ្ទាល់តែម្ដងហើយដោយសារថានៅតាមឃុំសង្កាត់នោះគាត់ដាច់ស្រយ៉ាលរាប់គាត់នៅឆ្ងាយពីសាលាឃុំសង្កាត់អញ្ចឹងគាត់មិនអាចធ្វើដំណើរមកបានអញ្ចឹងយើងកំពុងតែធ្វើផែនការជាក់លាក់មួយដើម្បីចុះទៅតាមភូមិ
របស់គាត់តែម្ដងបាទតាក់ទងនឹងបញ្ហាមួយទៀតដូចខ្ញុំបានជម្រាបជូនមិញអញ្ចឹងថាការចុះឈ្មោះនេះគឺថាយើងចុះឈ្មោះប្រជាពលរដ្ឋដែលទៅគ្រប់អាយុរបស់ឆ្នាំហើយមួយទៀតគឺថាគាត់អ្នកផ្លាស់ប្ដូរទីលំនៅបាទហើយឥឡូវនេះដោយសារថាការធ្វើលិខិតស្នាក់នៅនោះហាក់បីដូចជាមានជួបបញ្ហាលំបាកបោះថាទាល់តែគាត់បានទៅបង្ហាញខ្លួនទៅខាងប្រទេសប៉ុកនោះថាគាត់បានស្នាក់នៅសិនបានគេចេញបាទតរាងឈ្មោះក9ឲ្យដើម្បីទៅចុះឈ្មោះបាទហើយអញ្ចឹងការរៀបចំឯកសារនេះវាអាចថារយៈពេលយូរអាចថាប្រហែលជា1ខែឬកន្លះខែបានរៀបចំឯកសារនឹងបានបាទអញ្ចឹងយើងសង្ឃឹមថានៅពេលដែលខាងមុខនេះគាត់រៀបចំឯកសារបានអ្នកផ្លាស់ប្ដូរទីលំនៅក៏គាត់អាចមកចូលរួមចុះឈ្មោះបានដែរបាទប៉ុន្តែយើងមានជួបបញ្ហាលំបាកមួយថាប្រជាពលរដ្ឋភាគច្រើនគឺគាត់ចំណាក់ស្រុកបាទចំណាក់ស្រុកទៅក្រៅប្រទេសនេះគឺថាភាគច្រើនគឺគាត់អត់បានមកចុះឈ្មោះទេបាទអញ្ចឹងយើងឃើញថាយើងបូកប្រជាពលរដ្ឋប្រហែលជា70,000,000អ្នកដែលគាត់ធ្វើចំណាក់ស្រុកនេះគឺថាយើងស្រង់ទៅនៃអ្នកគាត់ខកខានមិនបានចុះឈ្មោះពីឆ្នាំ2016បាទហើយយើងសង្ឃឹមថាឆ្នាំនេះគាត់មកចុះប៉ុន្តែខ្ញុំគិតថាអាចថាជួនកាលគាត់អាចបានចុះទៀតដោយសារថាពីឆ្នាំមុនគាត់អាចបានចុះមកសារហើយបាទហើយឆ្នាំនេះយើងកំពុងស្រង់ទៅនៃថាតើមានអ្នកដែលខកខានពីឆ្នាំ2016នោះគាត់មកចុះដែរអត់បាទហើយឥឡូវនេះភាគច្រើនគឺថាតិចតួចយ៉ាងដូចខាងបង4គីខាងសៀមរាបមិញក៏បានរៀបការយ៉ាងដែរបាទចាចាអរគុណច្រើនឯកឧត្តមហើយដោយសារតែយើងអត់ទាន់អាចភ្ជាប់ចាឥឡូវដោយសារក្រុមការងារបានឲ្យដំណឹងថាយើងអាចភ្ជាប់ទៅកាន់លេខាខេត្តយើងបានហើយអញ្ចឹងអនុញ្ញាតជួបជាមួយគាត់ចា Halo ជំរាបសួរចាខ្ញុំជំរាបសួរចាអ្នកគ្រូអាចជួយជំរាបជូនឈ្មោះហើយក៏ដូចជាទូនីតិឲ្យប្រិមត្តយើងបានស្គាល់ផងអ្នកគ្រូចាចានាងខ្ញុំឈ្មោះជាតសុធារីជាអ្នកស្រាវជ្រាវអង្គការសម្ព្រែប្រចាំខេត្តនេះចាចាអ្នកគ្រូអាចជួយជម្រាបតកតងទៅនឹងព័ត៌មានក៏ដូចជារបាយការណ៍បឋមដែលអ្នកគ្រូបានចុះទៅសម្ភាសឬក៏ទៅសង្កេតមើលតកតងនឹងដំណើរការចុះឈ្មោះរយៈពេលប្រហែលជា8 9ថ្ងៃនេះអ្នកគ្រូចាសូមអញ្ជើញចានៅក្នុងខេត្តស្ទើរនោះសម្រាប់តែចុះឈ្មោះបោះឆ្នោតចាប់ពីថ្ងៃទី1រហូតដល់មកតាមមិញជាថ្ងៃទី10ខែអញ្ញាកន្លងទៅនេះយើងឃើញថាក្រុមចុះឈ្មោះបោះឆ្នោតដែរបានបង្កើតឡើងហើយបានដាក់ទីតាំងការដាល័យរបស់ខ្លួនភាគច្រើនតែតាំងពីថ្ងៃ1រហូតដល់ថ្ងៃ10ហ្នឹងយើងឃើញថាក្រុមតាំងចុះឈ្មោះភាគច្រើនទីតាំងការដាល័យចុះឈ្មោះហ្នឹងគឺស្ថិតនៅតាមម្ដងគុំសង្កាត់ដើម្បីបង្អស់និយាយពីការដែលអញ្ជើញមកចុះឈ្មោះរបស់វិជាប្រដ្ឋដែលមិនទាន់មានឈ្មោះក្នុងទីបោះឆ្នោតហ្នឹងគឺគាត់មកបានតិចតួចណាអង្គការសម្រាប់សង្កាត់លេខ4ដែលខ្ញុំមកសារទៅក្រុមមើលហ្នឹងគឺតាំងពីថ្ងៃ1រហូតដល់ថ្ងៃទី10មកដល់មិញហ្នឹងចំនួនអ្នកដែលបានចុះឈ្មោះហ្នឹងគឺមានត្រឹមតែ73អ្នកឯងហើយនៅក្នុងចំនួន73អ្នកហ្នឹងអ្នកដែលឆ្លាក់ដោទីលំនៅហ្នឹងគឺមាន14អ្នកហើយអ្វីដែលយើងរកឃើញជាបញ្ហាហ្នឹងដោយសារតែខេត្តប្រទេសអនុហ្នឹងគឺជាខេត្តដែលជាតំបន់សេដ្ឋកិច្ចផងតំបន់កសិកម្មផងតំបន់ទេសចរផងអញ្ចឹងវាមានប្រជាប្រដ្ឋដែលមកពីខេត្តផ្សេងហ្នឹងមកស្នាក់នៅបណ្ដោះអាសន្ននៅក្នុងខេត្តនេះច្រើនពាក្យដែលខ្ញុំនិយាយថាការស្នាក់នៅបណ្ដោះអាសន្នរបស់ពួកគាត់គឺគាត់មិនមែនមកនៅទីរងាងទេគឺគាត់មកនៅយូរហើយខ្លាំងរហូតដល់មានកូនចៅនៅកន្លែងហ្នឹងប៉ុន្តែគាត់អាចថាការចាដោយសារប្រព័ន្ធទូរស័ព្ទបានដាច់ទៅហើយអញ្ចឹង
យើងសូមអនុញ្ញាតសម្រាប់បន្តិចសិនបន្ទាប់មកយើងនឹងបើកការទៅដល់ប្រិមត្តនៅក្នុងការចូលរួមដើម្បីជជែកជាមួយនឹងវាគ្មិនហើយក៏ដូចជាការផ្ដល់ព័ត៌មានបើសិនបើប្រិមត្តយើងមានព័ត៌មានតាក់ទងទៅនឹងដំណើរការចុះឈ្មោះឬក៏ជាមានជាសំណួរឬក៏ចម្ងល់អីចា៎លោកលោកស្រីអ្នកស្ដាប់សំឡេង VOC ជាទីគោរពសូមអញ្ជើញទូរស័ព្ទមកកាន់កម្មវិធីយើងខ្ញុំឥឡូវនេះតាមប្រព័ន្ធលេខទូរស័ព្ទ012-43-34-37ឬ015-72-41-71ឬ016-54-43-98សូមអញ្ជើញម្ដងទៀត012-43-34-37ឬ015-72-41-71ឬ016-54-43-98កម្មវិធីសូមស្វាគមន៍ដោយរីករាយចា៎ដោយសារតែប្រិយមិត្តរបស់យើងបានខលចូលរួមមកដែរអញ្ចឹងនឹងខ្ញុំក៏សូមអនុញ្ញាតទទួលនៅខ្សែទូរស័ព្ទតែម្ដងចា៎ជាដំបងសូមខាង016 Hello ជំរាបសួរ Hello បាទជំរាបសួរចា៎អធិស្ឋានសូមស្គាល់ឈ្មោះនឹងទីកន្លែងផងអើខ្ញុំឈ្មោះវិសាទៅទីខេត្តកំពង់ចាមហើយជំរាបសួរដល់អ្នកសរសំស្រួលនិងជំរាបសួរដល់វាគ្មិនខាងផ្នែកកោជោបនិងវាគ្មិនយើងខាងផ្នែកខំហ្វ្រេផងបាទចាលោកវិសាមានអ្វីចង់ចូលរួមតាក់ទងនឹងប្រធានបាទអរគុណខ្ញុំថ្ងៃនេះសំខាន់ដែរព្រោះចេះខ្ញុំតាក់ទងនឹងមានកោជោបមកហើយខ្ញុំសួរទៅតែម្ដងទៅព្រោះថានៅខេត្តកំពង់ចាមខ្ញុំនឹងអាចដែលទទួលសេវាទទួលព័ត៌មានចុះការចុះឈ្មោះបោះឆ្នោតនឹងវាហាក់ដូចជាអត់សូវជាមានខាងផ្នែកក្រមសាសនាហ្នឹងផ្ដល់នៅការប្រព័ន្ធស្ថាបត្យការផ្សព្វផ្សាយឲ្យបានទូលំទូលាយដល់ប្រជាពលរដ្ឋទេណាឬក៏អ្នកដែលត្រូវចុះឈ្មោះមិនទាន់បានចុះឈ្មោះហ្នឹងហើយខ្ញុំចង់ធ្វើតាមមូលហេតុនេះបានជាក្រំតែរក memory ឬក៏រកស្អីមួយដើម្បីចាក់ឲ្យតាមបណ្ដាឃុំរបស់ឃុំកាត់ទៅដើម្បីឲ្យកូនចុងបងហ្នឹងចាប់ចែងឲ្យបានការផ្សព្វផ្សាយនឹងវាទូលំទូលាយមូលហេតុនេះបានមិនមានអាការដែលផ្ដល់នៅប្រព័ន្ធឃោសនាសັບសម្រាប់ការទៅតាមក្រុមសាឃុំនៅតាមសកលមួយយើងចាក់មីក្រូចោលទៅដើម្បីឲ្យគាត់ដឹងអាហ្នឹងណាមូលហេតុអីបានយើងធ្វើអត់បានហើយទី2ខ្ញុំឃើញថាចំពោះតាការចូលជួបបោះឆ្នោតហ្នឹងខ្ញុំឃើញថាលើកថាគោចូលបោះហ្នឹងហាក់ដូចជាមានការជំរុញដែរប៉ុន្តែការជំរុញរបស់ចូលបោះហ្នឹងហាក់ដូចជាបញ្ចោលមិនខ្ញុំវាមិនហៅថាសកម្មហើយដល់អញ្ចឹងទៅខ្ញុំអាការដែលការចូលជួបបោះឆ្នោតហ្នឹងវាទោះជានៅរៀងតាមតែតែពិបាកហើយឃើញថាប្រជាប្រដ្ឋដែលអត់ដឹងគាត់នៅតែអត់ដឹងអញ្ចឹងហើយដល់យើងនិយាយប្រាប់តតមកវាមិនដែលប្រាប់បានដូចការផ្សព្វផ្សាយទេអញ្ចឹងហើយដល់ម្យ៉ាងទៀតមូលហេតុនេះបានជាគោលជោបហ្នឹងខ្វះខ្វាត់នៅគេហៅថាមកជួបបាយផ្ដាល់នៅការចុះឈ្មោះឆ្នោតហ្នឹងសម្រាប់ដំណើរការទៅដល់ប្រជាប្រដ្ឋហ្នឹងដើម្បីឲ្យបានចុះឈ្មោះឆ្នោតដើម្បីជ្រើសរើសអ្នកតម្រងនេះនៅក្នុងអាណត្តិឆ្នាំហ្នឹងអញ្ចឹងហើយខ្ញុំគិតថាចំណុចហ្នឹងហើយដែលវាសំខាន់ណាស់អញ្ចឹងខ្ញុំថាបើគោចោបបើសិនជាធ្វើទៅដើម្បីប្រយោជន៍ដល់ការបោះឆ្នោតឬមួយក៏គោចោបត្រង់តែធ្វើគម្រោងពេចឲ្យតអ្នកកាន់អំណាចគាត់នឹងចង់កាន់អំណាចអស់មួយជីវិតអីអាហ្នឹងវាហាក់ដូចជាអត់ត្រឹមត្រូវព្រោះវាជីវរដ្ឋស្រីឃ្លាននៅលទ្ធិជាតិដែរព្រោះប្រព័ន្ធឃោសនាស្របតែបាត់អស់ហើយដូចមិនថាខ្ញុំទទួលបានតែ VOA អាស៊ីសេរីនិង VOD ដែលស្របតែលោកនិយាយប្រព័ន្ធស្របតែក្នុងស្រុកគេចង់ចោលម៉ាស៊ីនមកអត់មានដែលនិយាយឲ្យបង្ខំជីវរដ្ឋចុះឈ្មោះបោះឆ្នោតទេហើយប្រព័ន្ធសរសៃមានច្រើនណាស់ទាំងវិទ្យុទូទៅប៉ុន្តែហាក់ដូចជាអត់មានសារៈសំខាន់សម្រាប់ជីវរដ្ឋក្នុងការសរសៃផ្ដល់ព័ត៌មានចុះឈ្មោះបោះឆ្នោតនឹងទេអញ្ចឹងខ្ញុំចង់ឲ្យគោចូលបងធ្វើបាតវិទ្យុណាមួយមកជាវិទ្យុឯករាជ្យមក
ហើយមិនបាច់ខ្លាចណាកាន់កាត់ខាងបាទតែយើងខ្លាចបានតែកូនច្បងហាក់ដូចជានៅក្នុងការលំអៀងទៅកាន់អំណាចតែជាឧបករណ៍ខ្លួនអត់ឲ្យអ្នកកាន់អំណាចប្រើប្រាស់ធ្វើឲ្យគំរូបច្ចុប្បន្នអ្នកកាន់អំណាចអ្នកជាតែកាន់តែយ៉ាប់ទៅអញ្ចឹងណាហើយចង់សួរបើសិនជួយបានទៅកូនច្បងជួយខ្ញុំអញ្ចឹងផងបាទអរគុណចាអរគុណលោកវិសាសម្រាប់ការចូលរួមអញ្ចឹងនាងខ្ញុំក៏សូមអនុញ្ញាតជូនសំណួរលោកវិសាទៅឯកឧត្តមតែម្ដងចាបាទបាទអរគុណលោកវិសាសំណួរសំខាន់ចាការពិតទៅយើងការផ្សព្វផ្សាយតាមចាក់មីក្រូបាទយើងប្រជុំផ្សព្វផ្សាយនោះគឺយើងបានរៀបចំប្រជុំផ្សព្វផ្សាយអស់ហើយបាទហើយយើងប្រជុំផ្សព្វផ្សាយហើយប៉ុន្តែយើងអត់ទាន់បានចាក់មីក្រូទេហើយតែប្រហែលថ្ងៃនេះយើងនឹងបាន CD ទៅឲ្យទៅចាក់បាទហើយការយឺតយ៉ាវនេះដោយសារថាមានការផ្លាស់ប្ដូរពីមុនគឺថាយើងប្រើកាសែតក៏ប៉ុន្តែដោយសំណូមពរពីខាងខេត្តមកថាការប្រើកាសែតហ្នឹងនៅខាងខេត្តហ្នឹងគាត់លែងមានអាមញ៉េដែលប្រើកាសែតហ្នឹងហើយអញ្ចឹងត្រូវប្រើ CD ហើយក៏ប្រើអីផ្សេងវិញទៀតអញ្ចឹងបានយើងធ្វើការផ្លាស់ប្ដូរវាអាចមានការយឺតយ៉ាវបន្តិចប៉ុន្តែឥឡូវនេះយើងបានបញ្ជូនទៅដល់ខេត្តអស់ហើយហើយខេត្តបានបញ្ជូនទៅដល់ឃុំហើយគាត់បានផ្សព្វផ្សាយរួចអស់ហើយបាទហើយតកតងទៅនឹងប្រព័ន្ធផ្សព្វផ្សាយនេះបើនិយាយរួមគឺថាយើងបានផ្សព្វផ្សាយជាចន្ទ្រៃគឺទៅតាមទូរទស្សន៍របស់រដ្ឋហើយនឹងវិទ្យុរបស់រដ្ឋបាទហើយលោកវិសាលប្រហែលជាអត់បានមើលដោយសារថាទូរទស្សន៍របស់រដ្ឋគឺក្នុងមួយថ្ងៃយើងទៅផ្សាយពីរដងគឺយើងផ្សាយជាទៀងទាត់បាទវិទ្យុក៏អញ្ចឹងដែរអញ្ចឹងអត់មានខកខានទេបាទបាទបាទដោយសារថាម៉ោងនេះខ្ញុំអត់ច្បាស់ក៏ប៉ុន្តែផ្សាយភាគច្រើននៅពេលល្ងាចបាទហើយយើងយកសិតម៉ោងសំខាន់សំខាន់នេះដើម្បីផ្សព្វផ្សាយបាទដូចជាសាររបស់អាដាមប្រធានគូចបឬក៏របស់អាដាមអនុប្រធាននេះក៏ដែរយើងធ្វើការផ្សព្វផ្សាយបាទចាអញ្ចឹងបើសិនលោកវិសាចង់បានព័ត៌មានបន្ថែមទៀតអាចចូលទៅរកមើលព័ត៌មាននឹងតាមរយៈអីផ្សេងទៀតដែរបានដែរឬទេអាដាមបាទបាទហើយខ្ញុំសូមជម្រាបជូនដែរថាការប្រព័ន្ធផ្សព្វផ្សាយឬមួយក៏ការចុះឈ្មោះរបស់ឆ្នោតនេះគឺថាវាមិនមែនថាត្រូវការផ្សព្វផ្សាយតែគោចបមួយទេដែលថាថានៅក្នុងដំណើរការនៃការចុះឈ្មោះរបស់ឆ្នោតឬការរបស់ឆ្នោតនេះវាមានភាគទីពាក់ព័ន្ធបាទភាគទីពាក់ព័ន្ធមានរហូតដល់11នោះបាទហើយខ្ញុំគិតថាមិនមែនថាគោចបទេគឺថាអាចថាតាក់ទងទៅនឹងអង្គការមិនមែនរដ្ឋាភិបាលដូចជាខាង Confrel បាទឬមួយក៏តាក់ទងទៅនឹងគណៈបកនយោបាយបាទក៏ត្រូវធ្វើការជួយជំរុញការផ្សព្វផ្សាយដែរបាទប៉ុន្តែខ្ញុំឃើញថានៅដំណាក់កាលចុងក្រោយនេះជួនកាលគណៈបកនយោបាយដូចជាមិនសូវបានគិតគូរជំរុញប្រជាពលរដ្ឋតាក់ទងរឿងការចុះឈ្មោះឆ្នោតទៅជាតាក់ទងរឿងអីផ្សេងទៅវិញបាទអញ្ចឹងហើយវាធ្វើឲ្យការងារអានឯងផ្សព្វផ្សាយការចុះឈ្មោះឆ្នោតនេះហាក់បីដូចជាមានការយឺតយ៉ាវបាទហើយទាំងនេះយើងសង្ឃឹមថាប្រហែលជានៅពេលខាងមុខនេះយើងនឹងប្រជុំតាក់ទងជាមួយនឹងភាគីពាក់ព័ន្ធធ្វើយ៉ាងម៉េចជំរុញការផ្សព្វផ្សាយនឹងឲ្យរកវិធីធ្វើយ៉ាងម៉េចដើម្បីជំរុញឲ្យដល់ប្រជាពលរដ្ឋបាទហើយនៅក្នុងដូចខ្ញុំបានជម្រាបជូនខាងដើមអញ្ចឹងគឺថាយើងបានរៀបចំឲ្យផ្សព្វផ្សាយឲ្យប្រជាពលរដ្ឋក្រៅប្រជាពលរដ្ឋដែលនៅតាមភូមិនោះឲ្យគាត់នៅរងចាំថានៅពេលថ្ងៃណាមួយយើងនឹងធ្វើការចុះឈ្មោះឲ្យគាត់ឲ្យទៅដល់ភូមិនោះតែម្ដងអញ្ចឹងយើងអត់បាច់ថាឲ្យគាត់នេះមកគាត់មកចុះនឹងសាគមទេគឺថាគាត់នៅចាំនឹងភូមិបាទហើយយើងកំណត់ថ្ងៃជាក់លាក់មួយដើម្បីធ្វើការទៅចុះទៅដល់ផ្ទះរបស់គាត់តែម្ដងបាទអញ្ចឹងប្រតិទិននេះគឺថាយើងបានរៀបចំរួចស្រេចអស់ហើយបាទអញ្ចឹងយើងរងចាំតែពេលវេលាថាដល់ថ្ងៃដែលយើងត្រូវធ្វើការចុះនឹងគឺថាយើងនឹងចុះទៅតាមភូមិបាទហើយចុះទៅម្ដងមកភូមិម្ដងមកភូមិរហូតទៅដល់ចប់បាទអញ្ចឹងនៅក្នុងដំណើរការនៃការចុះឈ្មោះនេះគឺថាយើងមានការផលផុសនេះខ្ញុំទទួលស្គាល់ថាមិនមែនតែតកតងតែនឹងគោចបទេថាតកតងនឹងក្រុមវិស្វ
ាំងអស់ភាគីពាក់ព័ន្ធទាំងអស់នៃអង្គការមិនមែនរដ្ឋាភិបាលឬមួយក៏គណៈបកនយោបាយក៏អត់សូវបានជំរុញការងារនេះបាទហើយខ្ញុំគិតថាសូមឲ្យគណៈបកនយោបាយហើយនិងអង្គការមិនមែនរដ្ឋាភិបាលជួយជំរុញការផ្សព្វផ្សាយដល់ប្រជាពលរដ្ឋទៀតព្រោះថាការងារចុះឈ្មោះបោះចោលនេះសំខាន់ណាស់បាទបើមិនជាគាត់មិនបានទៅចុះឈ្មោះបោះចោលទេគឺថាគាត់អត់មានឈ្មោះក្នុងបញ្ជីបោះចោលទេហើយបើគាត់អត់មានឈ្មោះក្នុងបញ្ជីបោះចោលគឺគាត់អត់អាចចូលរួមការបោះចោលបានទេបាទហើយនៅសារថាព្រឹត្តិការណ៍នៃការបោះចោលនៅក្នុងឆ្នាំ2018នេះសំខាន់ណាស់ហើយបើមិនជាយើងខកខានគឺថាដល់ថ្ងៃបោះចោលបានយើងនឹកឃើញថាបានចង់ចុះឈ្មោះគឺថាវាហួសពេលហើយណាយើងមានរយៈពេលតែ70ថ្ងៃបាទហើយឥឡូវនេះយើងបានប្រហែលជា10ថ្ងៃទៅហើយហើយអញ្ចឹងសូមឲ្យប្រជាពលរដ្ឋដែលអត់ធន់បានចុះឈ្មោះបោះឆ្នោតហ្នឹងថាសូមឲ្យរស់រន់ទៅហើយមួយទៀតដូចជាប្រជាពលរដ្ឋដែលគាត់ប្រានប្រាស់បដូរទីលំនៅគាត់សម្រេចចិត្តឲ្យច្បាស់ថាតើគាត់ត្រូវទៅចុះឈ្មោះទៅបោះឆ្នោតនៅស្រុកវិញឬមួយយ៉ាងម៉េចបើគាត់ត្រូវទៅបោះឆ្នោតនៅកន្លែងដើមរបស់គាត់វិញគឺថាគាត់មិនបាច់មកចុះឈ្មោះក៏បានដែរក៏ប៉ុន្តែបើសិនជាឧបមាថាគាត់មិនអាចទេគាត់ត្រូវចុះឈ្មោះនៅកន្លែងថ្មីនេះគេថាសូមឲ្យគាត់រៀបចំឯកសារធ្វើយ៉ាងម៉េចដើម្បីចុះឈ្មោះឲ្យបានទាន់ពេលវេលាព្រោះថាបើមិនជាគាត់អត់បានចុះឈ្មោះនៅកន្លែងថ្មីនេះទេគេថាគាត់ដល់ថ្ងៃបោះឆ្នោតគាត់ត្រូវបខំចិត្តទៅបោះឆ្នោតនៅកន្លែងដែលគាត់ចុះឈ្មោះថ្មីនេះបាទអញ្ចឹងហើយខ្ញុំមិនមាននេះអីច្រើននេះគេថាសូមធ្វើយ៉ាងម៉េចឲ្យភាគីពាក់ព័ន្ធទាំងអស់គេថាចូលរួមទាំងអស់គ្នាព្រោះថារឿងនេះមិនមែនតែកោចបោមួយទេតកតងនឹងប្រជាពលរដ្ឋក៏អញ្ចឹងដែរគេថាត្រូវតែខិតខំខ្នះខ្នែងព្រោះថាបើសិនជាទុកឲ្យពេលវេលានេះកន្លងហួសគឺថាយើងនឹងខកខានមិនបានទៅចុះឈ្មោះបោះឆ្នោតមិនបានទៅបោះឆ្នោតបាទសូមអរគុណចា៎អរគុណយើងសូមទទួលប្រិមិត្តពី402មួយរូបទៀតហើយបន្តមកយើងសូមតកតងទៅកាន់លេខាខេត្តប្រសិទ្ធនុម្ដងទៀតដោយសារមិញដូចជាគាត់ចង់បង្ហាញពីព័ត៌មានសំខាន់ដែរអញ្ចឹងសូមព្យាយាមតកតងទៅម្ដងទៀតបន្ទាប់ពី402នេះចា៎ហៅឡូជំរាបសួរចាជំរាបសួរអញ្ជើញខំមកពីខាងណាហើយអនុញ្ញាតស្គាល់ឈ្មោះផងចាខ្ញុំឈ្មោះវ៉ាន់ខេតកដាចាតបតែទទួលបានប្រិមត្តជាស្ត្រីមួយរូបចាអឺចាមានអីចូលរួមឬក៏ជាព័ត៌មានឬក៏ជាចម្ងល់សូមអញ្ជើញចាអរគុណជំរាបសួរអីអាដាមនិងជំរាបសួរលោកញាតិមិត្តទាំងអស់ក្នុងកម្មវិធីផ្សាយតមួយបាទជំរាបសួរបាទចាអីខ្ញុំចង់សូមសួរជំនួសឲ្យទៅខាងអាដាមមួយលោកថាអតួថាហើយថាដែរអីស្បថាបាខ្មែរយើងមានដែរអន្តរាគមទៅប្រទេសជិតខាងប្រទេសដូចជាប្រទេសថៃដែលប្រទេសម៉ាឡេអីចឹងទៅរដ្ឋាភិបាលប្រទេសឲ្យដែរពលរដ្ឋខ្មែរយើងទៅសំណាក់ស្រុកហ្នឹងណាតើរដ្ឋាភិបាលខ្មែរយើងដែរអន្តរាគមសុំឲ្យពលរដ្ឋលកខ្មែរយើងហ្នឹងមកជួបឈ្មោះបោះឆ្នោតដែរទេចាពួកអីខ្ញុំឮសូរដូចឲ្យរដ្ឋាភិបាលថៃបានគេចាំតែអនុញ្ញាតឲ្យរដ្ឋាភិបាលខ្មែរយើងសម្រាប់ដំណងឲ្យខ្មែរពលករខ្មែរយើងមកចុះឈ្មោះបោះឆ្នោតទេចាចំនួនមួយជាមួយទីទីខ្ញុំសួរដល់រឿងចាប់ជានបតែតាក់ធងឬបោះឆ្នោតដែរគាត់ថាចាគេដែរបោះឆ្នោតហើយទីហោបោះឆ្នោតហើយចាំការយ៉ាឡៃមួយមួយហ្នឹងឲ្យប្រជាពលរដ្ឋមានចិត្តទៅពិនិត្យមើលតាមដានមើលគេរាប់ស្លឹកឆ្នោតដែរឲ្យបើមិនគេបានអាចអនុញ្ញាតឲ្យគេប្រាប់ទៅតាមបានមើលអ្នករត់ស្លឹកណោតតាមកាយឡៃហ្នឹងតើចម្ងាយប្រមាណម៉ែត្រហើយមានវិធានការយ៉ាងម៉េចចំពោះឲ្យច្បាប់តម្រូវឲ្យគេប្រាប់យើងចូលទៅពិនិត្យមើលចាអរគុណលីចាអរគុណច្រើនចាឥឡូវនេះយើងដោយសារយើងមានសំណួរចឹងយើងសូមភ្ជាប់ទៅអាដាមអាចធ្វើការឆ្លើយតបទៅហើយបន្តមកយើងសូមភ្ជាប់ទៅខេតយើងតិចសិនចាច
ើញអីដែរបាទសូមអរគុណបងស្វាងដែលមកពីខេត្តកណ្ដាលបាទសំណួរនេះក៏សំខាន់ដែរដោយសារថាតកតងទៅនឹងការអន្តរាគមទៅប្រទេសជិតខាងបាទទៅប្រទេសដែលប្រជាពលរដ្ឋដែលស្នាក់នៅបាទនៅក្នុងនេះគឺថាកោជបមានសក្តីអំពាវនាវមួយហើយបាទហើយកំពុងតែចាក់ផ្សាយនៅតាមទូរទស្សន៍ជាតិហើយនិងវិទ្យុជាតិបាទជារៀងរាល់ថ្ងៃតកតងអំពាវនាវរបស់អាយដាមប្រធានកោជបផ្ទាល់តែម្ដងថាសូមឲ្យជួយជំរុញប្រជាពលរដ្ឋដែលស្នាក់នៅក្នុងនឹងជាកម្មករឲ្យដើម្បីឲ្យគាត់មកចូលរួមនៅក្នុងដំណាក់កាលនៃការចុះឈ្មោះបោះឆ្នោតនេះបាទអញ្ចឹងខ្ញុំគិតថាដូចជាគ្រប់គ្រាន់ហើយសេចក្តីអំពាវនាវនេះគឺយើងបានផ្សព្វផ្សាយទូលំទូលាយណាស់បាទមួយទៀតតកតងទៅនឹងពេលដំណើរការនៃការបោះឆ្នោតការរាប់សិទ្ធិឆ្នោតសួរថាតើប្រជាពលរដ្ឋអាចតាមដានមើលការពិនិត្យមើលការរាប់សិទ្ធិឆ្នោតនេះបានឬទេបាទសំណួរនេះសំខាន់ណាស់ថាយើងគិតថាភាគច្រើនមានការទៀមទាឲ្យប្រជាពលរដ្ឋចូលរួមនឹងពិនិត្យមើលបាទយើងចង់ឲ្យមានដំណាភាពណាស់ក៏ប៉ុន្តែយើងគ្រាន់គិតថានៅក្នុងការចលនាបោះឆ្នោតមួយអាចមានប្រជាពលរដ្ឋអ្នកបោះឆ្នោតនោះរហូតដល់750អ្នកមកច្រើនហើយបើសិនជាអបមកថាយើងឲ្យចូលទាំងអស់ដំណើរការនៃការរាប់នេះមិនអាចរាប់បានទេអញ្ចឹងហើយបានសូមឲ្យគណៈបកនយោបាយធ្វើយ៉ាងម៉េចឬភ្នាក់ងារគណៈបកនឹងឲ្យបានទុកចិត្តឲ្យដើម្បីឲ្យគាត់ចូលមើលគាត់ព្រៀងព្រាត់មើលនៅក្នុងនឹងមកហើយបើសិនជាយើងឲ្យប្រជាពលរដ្ឋទូទៅទាំងអស់ចូលទៅក្នុងការចលនាបោះឆ្នោតនោះប្រកាសជាដំណើរការនៃការរាប់នេះយើងអត់អាចធ្វើការបានទេបាទហើយការងារនេះគឺថាយើងអត់មានលក្ខរៀមអីទេប៉ុន្តែគ្រាន់ថាធ្វើយ៉ាងម៉េចបើសិនជាគាត់អាចពិនិត្យមើលគឺថាយើងគិតថាវាមានតកតងនឹងបរិវេណខាងក្នុងនិងបរិវេណខាងក្រៅរបស់ការចលនារបស់ឆ្នោតប៉ុន្តែគាត់ថាគាត់មិនអាចមើលពីក្រៅទៅបានប៉ុន្តែបើសិនជាក្នុងដំណើរការនៃការរាប់នេះមិនមានការរំខានដល់អ្នករាប់ទេប្រជាពលរដ្ឋមានតិចតួចគាត់អាចមើលតាមបង្អួចបានក៏ប៉ុន្តែបើសិនជាមានការរំខានដល់អ្នករាប់ខាងក្នុងគឺថាសូមបិទបង្អួចបិទទ្វារដើម្បីធ្វើការបើមិនអញ្ចឹងយើងធ្វើការអត់កើតបាទអញ្ចឹងហើយច្បាប់មិនអនុញ្ញាតឲ្យចូលទេប៉ុន្តែគាត់ថាបើសិនជាមានប្រជាពលរដ្ឋតិចហើយគាត់អាចទៅមើលទៅមិនមានការរំខានគឺថាយើងអាចបើកឲ្យគាត់មើលបានបាទនេះជាបញ្ហាសំខាន់បាទចាអធិស្ស្រ័យអាដាមចុះតើយើងប្រមាណទៅដែលយើងគិតថាវាតិចឬប្រមាណដែលគិតថាប្រហែលយើងគិតថាវាច្រើនមានតែអ៊ូអរខ្លាំងនឹងតែអត់បានប៉ុន្តែពេលខ្លះទោះបីជា4 10នាក់សម្លេងគាត់ខ្លាំងទៅអ៊ូអរដែរអញ្ចឹងណាឬក៏ត្រូវមើលស្ថានភាពពេលហ្នឹងឬក៏យ៉ាងម៉េចដែរបាទបាទអរគុណមកថាប៉ុន្តែទាំងនេះយើងមិនអាចកំណត់បានទេជួនកាលថា2 3នាក់មកគាត់ទៅដុលឡាររំខានដល់អ្នកខាងក្នុងក៏ថាអញ្ចឹងគាត់ត្រូវតែបិទទ្វារហើយត្រូវធ្វើម៉េចឲ្យគាត់ថយចេញឲ្យគាត់មកនៅបរិវេណខាងក្រៅកាយឡៃរបស់ឆ្នោតបាទហើយបើសិនជាអ៊ុំម៉ាថាមានគ្នា20 30នាក់ប៉ុន្តែគាត់នឹងគាត់ចាំតែស្ដាប់មើលហើយគាត់គាត់នឹងអើតមើលខាងក្រៅនោះហើយអត់មានការរំខានដល់ខាងក្នុងអត់មានបញ្ហាអីគឺថាយើងទុកគាត់អាចនៅជួយតាមដានមើលទាំងអស់គ្នាបានបាទអញ្ចឹងប៉ុន្តែគាត់នៅជួនកាលទៅអ្នកខ្លះទៀតក៏ថាមានបញ្ហាមួយធ្វើការងារឲ្យរំខានដល់អ្នកដែលធ្វើការនៅខាងក្នុងបាទរំខានយ៉ាងម៉េចនៅជួនកាលពេលដែលគាត់ឈ្នះទៅគាត់សេះហូអញ្ចឹងទៅដល់ពេលគាត់ចាញ់ទៅគាត់សេះជេរទៅអញ្ចឹងហើយវាអាចធ្វើឲ្យខាងក្នុងធ្វើការអត់បានដែរបាទអញ្ចឹងហើយសូមអនុគ្រោះថាធ្វើយ៉ាងម៉េចបើសិនជាចង់មើលចង់អីគាត់ធ្វើម៉េចកុំឲ្យមានការរំខានអ្នកអីហើយបើសិនជាស្ងាត់ស្ងៀមអាចថាដំណើរការទៅបានដូចជាអត់មានបញ្ហាអីទេការពិតបំណងយើងចង់គាត់ដំណត់ធ្វើឲ្យយ៉ាងម៉េចឲ្យដំណើរការហ្នឹងប្រព្រឹត្តទៅបានរលូនល្អដល់ប៉ុណ្្នឹងទេហើយអត់បើសិនជាចង់ថាឲ្យច្បាស់ហើយនឹងនេះនោះគឺថាសូមឲ្យធ្វើយ៉ាងម៉េចភ្នាក់ងារគណៈបកឲ្យគាត់ច្បាស់លាស់ហើយគាត់ទៅពិនិត្យមើលថាបើសិនជាមានបញ្ហាអីអាហ្នឹងគាត់អាចសូមតវ៉ាឬក៏សរសេរនៅក្នុងកំណត់ហេតុថាមានភាពមិនប្រក្រតីអីបាទចា៎នៅក្នុងដំណើរការបោះឆ្នោតប៉ុន្តែបើសិនជាអមាវិជ្ជាពលរដ្ឋគាត់គាត់អើតមើលវាមិនមានបញ្ហាអីទេដោយសារថាគាត់ក៏មិនមានសិទ្ធិតវ៉ាអីដែរបាទចា៎អញ្ចឹងសរុបមកវិញមានពលរដ្ឋគាត់អាចមានសិទ្ធិ
ចូលមើលបានប៉ុន្តែថាត្រូវរក្សាអាស្គីមស្ងាត់អីចឹងទៅអញ្ចឹងបើសិនជាគាត់ចង់មើលព្រោះដោយសារតែកន្លងមកវាមានបញ្ហារឿងហ្នឹងមែនពេលរាប់សន្លឹកឆ្នោតចឹងលោកប្រជាពលរដ្ឋពេលខ្លះគាត់ខឹងហេតុអីមិនអោយគាត់មើលវាមានបញ្ហាចម្រូងចម្រាសឡើងហ្នឹងច្រើនអញ្ចឹងចាយើងជួបទៅខាងខាត់ប្រសិទ្ធនុបានហើយអញ្ចឹងចា Hello ជំរាបសួរ Hello ចាជំរាបសួរអ្នកមីងចាសូមអនុញ្ញាតជំរាបបន្តមកចាដោយសារមិនយើងបានបាច់ប្រព័ន្ធទូរស័ព្ទឥឡូវដោយសារតែប្រព័ន្ធទីចាក់នៅក្នុងខាត់ខ្ញុំវាមានបញ្ហារអាក់វល់ច្រើនខ្ញុំសូមនិយាយតែម្ដងចាការអ្វីដែលខ្ញុំកំពុងតែមានការងឿងឆ្ងល់ដោយសារតែកាលពីថ្ងៃទី8ខែកញ្ញាកន្លងទៅហ្នឹងវាមានកិច្ចប្រជុំថ្នាក់ខេត្តមួយរវាងអាជ្ញាធរហើយជាមួយនឹងខាងសម្រាប់កិច្ចការបោះគឺប្រជុំថ្នាក់ខេត្តណាអញ្ចឹងវាមានអាគោលជាបាននិយាយទីគោលការណ៍មួយទៀតតកតងទៅនឹងការធ្វើលិខិតបញ្ជាក់ការស្នាក់នៅឲ្យជាប្រាក់ហ្នឹងបើយើងមើលទៅក្នុងប្រកាសលេខ4079ខាងប្រកាសទី2ថ្មីហើយនិងប្រកាសទី6ថ្មីនេះគឺអត់មានតម្រូវអីផ្សេងក្រៅពីឲ្យជាប្រាក់ដែលគាត់ទៅនៅក្នុងខេត្តហ្នឹងតែបង្ហាញខ្លួននៅចំពោះមុខនគរបាលហើយនគរបាលនឹងចេញត8ក9ឲ្យគាត់ហើយពីការរួមនៅថាគាត់បានរយៈពេលយ៉ាងច្រើនទៅថ្ងៃហ្នឹងគឺយកតម្រូវគាត់9ហ្នឹងក9ហ្នឹងទៅបង្ហាញក្រុមអាជ្ញាធរដែលប្រចាំការនៅតាមក្រុមសោះឈ្មោះហ្នឹងហើយនឹងចេញលិខិតបញ្ជាក់ទីលំនៅឲ្យគាត់អាចចុះឈ្មោះនៅក្នុងគុំសង្កាត់ឯកស្នាក់នៅនឹងបានប៉ុន្តែបន្ទាប់ពីការប្រជុំនឹងមកឃើញថាខាងសមាជិកនគរបាលគាត់ទៀមទីឲ្យទទួលប្រាក់ដែលចង់ទៅឈ្មោះនៅកន្លែងដែលគាត់កំពុងតែរស់នៅបដាសន្ធហ្នឹងហើយមានលិខិតមួយទៀតគឺគេហៅថាក5ក6បច្ចៈទីទីលំនៅដែលគាត់រស់នៅតាមពីមុនមកអសិនត្រាយពីមុនមកណាយ៉ាងណៃឲ្យប៉ូលីសនឹងធ្វើលិខិតបញ្ជាក់ពីងងមកពីមូលហេតុនៃការផ្លាស់ប្ដូរទីលំនៅហើយយកអាហ្នឹងមកបានយកមកបានឲ្យសមាជិកដែលគាត់នៅតាមគុំសង្កាត់ដែលគាត់ចង់ចូលឈ្មោះហ្នឹងចឹងទម្រង់ក8ក9ទៀតអញ្ចឹងយើងឃើញថាជាប្រាក់គាត់មានការលំបាកដោយសារតាអ្នកខ្លាំងគាត់ថាទីកន្លែងដែលគាត់រស់នៅពីមុនហ្នឹងវាឆ្ងាយហើយគាត់មិនងាយនឹងគុំច្បាប់ទៅទេព្រោះនៅតាមរោងចក្រខ្លាំងនៅតាមក្រុមហ៊ុនខ្លាំងគឺពួកគាត់ធ្វើការក្នុងបាទកាត់ដានឹងគឺឲ្យឈប់តាំងអាទិត្យមួយថ្ងៃទេហើយកន្លែងខ្លះរហូតដល់ថ្ងៃមុនអីហ្នឹងគឺអត់ឲ្យឈប់ទៀតអញ្ចឹងពួកគាត់មកចំនួនធំតែគាត់មិនទាន់បានចោះឈ្មោះគាត់មិនមែនមិនទាន់គ្រប់អាយុទេគឺគាត់គ្រប់អាយុហើយហើយគាត់មិនបានចោះឈ្មោះដោយសារពីមុនមកគាត់ខ្វះឯកសារខ្លះហ្នឹងបើពីឥឡូវគាត់មានឯកសារមួយចំនួនអត់ហើយដល់ពេលគាត់ទៅចង់ចោះឈ្មោះជាទៀមទាតម្រូវលើសពីអ្វីដែលនៅក្នុងប្រកាសលេខ4079នឹងបានចែងទៅទៀតឥឡូវខាងអាជ្ញាធរមូលដ្ឋានក៏គាត់មានការងារស្គាល់ដែរថាហេតុអីបានជាមានការតម្រូវឲ្យប្រាក់ហ្នឹងចាំបាច់ត្រូវធ្វើលិខិតបញ្ជាក់ពីមូលហេតុនៃការផ្លាស់ប្ដូរទីលំនៅពីកន្លែងដែលគាត់រស់នៅពីមុនហ្នឹងមកកន្លែងដើម្បីបង្ហាញទៅឲ្យមន្ត្រីនគរបាលនៅតាមគុំសង្កាត់ឯកគាត់ចង់ចូលឈ្មោះអូនអាហ្នឹងខ្ញុំចង់សុំឲ្យមានការបញ្ជាក់ផងឡើយហ្នឹងចាចាហៅឡូចាប៉ុណ្ណឹងចាចាចាអរគុណច្រើនអ្នកគ្រូលេខា2ខាងខេត្តបរសៃអនុចាអាដាមចាប់អារម្មណ៍យ៉ាងណាដែរចំពោះបញ្ហានេះចឹង
បាទបាទតកតងបញ្ហានេះខាងកោជបក៏បានទទួលរបាយការណ៍ខ្លះដែរប៉ុន្តែថាអានឹងជាសមត្ថកិច្ចរបស់អាជ្ញាធរហើយនឹងខាងខេត្តទេបាទដែលថាថារឿងនេះតកតងនឹងបញ្ហាបច្ចៈទីដំណឹងនេះមិនមានជាកោរឿងកោជបទេកោជបកាលណាកាលណាគាត់មានឯកសារគ្រប់គ្រាន់យើងនឹងចុះឈ្មោះឲ្យជូនគាត់បាទហើយអញ្ចឹងសូមឲ្យគាត់បញ្ជាក់ជាមួយនឹងសមត្ថកិច្ចឲ្យច្បាស់ហើយគួរតែរៀបចំឯកសារណាឲ្យច្បាស់លាស់ជាមួយនឹងសមត្ថកិច្ចបាទដោយសារថាខាងកោជបនេះយើងបើកាលណាគាត់មានលិខិតបញ្ជាក់ទីលំនៅហើយគឺយើងនឹងចុះឈ្មោះជូនគាត់ដែរបាទចា៎គាត់តែវារៀងខុសគ្នាដូចជាវាខុសគ្នាពីនីតិវិធីកាលពី2016ចុះមែនទេអាដាមកន្លែងនេះណាពលលើកមុនដូចជាមិនតម្រូវឲ្យទៅបង្ហាញខ្លួននៅប៉ុស្តិ៍ឬក៏ទៅធ្វើលិខិតអីផ្សេងមួយទៀតពីកន្លែងនៅចាស់ទេអាហ្នឹងណាតែឥឡូវនេះវាមានដូចជាកែប្រែនីតិវិធីតិចតួចឹងហើយជាពលរដ្ឋពេលខ្លះគាត់ស្វាមជាមួយនឹងនីតិវិធីនឹងហើយចឹងណាដល់ពេលចឹងផ្លាស់ប្ដូរទៅប្រហែលជាពិបាកគាត់ខ្លាំងហើយណាមួយដូចខាងលេខាយើងបានជំរាបជូនមិញដែរជួនកាលគាត់ត្រូវចុះទៅហើយគាត់ត្រូវធ្វើការងារធ្វើអីចឹងចឹងគាត់គិតថាវាអានឹងវារៀងស្មុគស្មាញដែរចឹងចាឯដំបាទបាទអរគុណបាទយើងឃើញថាឯកសារនេះហាក់បីដូចជាស្មុគស្មាញក៏ប៉ុន្តែយើងបើសិនជាយើងព្យាយាមបំពេញទៅហាក់បីដូចជាមិនជាស្មុគស្មាញអីប្រហែលទេបាទហើយអាចថាវាច្បាស់លាស់ជាងមុនបាទដោយសារថាពីមុនមកក៏អត់មានការបញ្ជាក់ពីខាងប៉ូលីសទេបាទហើយឥឡូវនេះគាត់តម្រូវឲ្យតើមានបញ្ជាក់ខាងប៉ូលីសហើយបាននៅខាងក្រមបុសាឃុំសង្កាត់នោះគាត់ចេញលិខិតបញ្ជាក់ទីលំនៅបាទអញ្ចឹងសិតតតេតងខាងអាជ្ញាធរទាំងអស់ដែលត្រូវចេញឯកសារទាំងអស់នេះបាទហើយកោជបបើកាលណាមានលិខិតបញ្ជាក់ទីលំនៅហើយយើងចុះឈ្មោះជូនគាត់ហើយអញ្ចឹងបើតេតងនៅខាងកោជបគឺយើងនៅប្រើតែឯកសារដដែលទេបាទហើយបើតេតងតម្រូវឲ្យបន្ថែមឯកសារនោះគាត់ថាមានតែខាងអាជ្ញាធរគឺខាងប៉ូលីសហើយនិងខាងក្រមបុសាឃុំសង្កាត់តែប៉ុណ្ណោះបាទសុំកាត់ប្រសាអាដាមសុំសួរអាដាមកាលដែលសន្តិសុខខ្សែថ្ងៃមុនហ្នឹងគឺកោះច្បងបានឆ្លើយតបជាមួយនឹងអ្នកសារព័ត៌មានថាបើសិនជាប្រកាសរបស់ក្រសួងមហាផ្ទៃហ្នឹងដាក់ទៅហើយធ្វើឲ្យមានឧបសគ្គសម្រាប់អ្នកចុះឈ្មោះឆ្នោតជាពិសេសអ្នកដែលមានទីសំណាក់ហ្នឹងគឺថាគាត់នឹងពិបាកដោយសារតែប្រកាសថ្មីហ្នឹងដូច្នេះធ្វើតែប្រកាសថ្មីហ្នឹងវាអត់មានវាជាបញ្ហាពិបាកមួយទៅហើយប៉ុន្តែបញ្ហាពិបាកទៀតវាជ្រៅទៅនឹងទៀតគឺថាមានក5ក6ទៀតហើយកោះច្បងក៏បានឆ្លើយតបជាមួយអ្នកខ្សែថាបើសិនជាមានបញ្ហាលម្អាយ៉ាងណាកោះច្បងនឹងពិចារណាសិក្សាលើអាហ្នឹងហើយមើលទៅតើអាចទេថាវិលទៅអា model ចាស់វិញបាទខ្ញុំគិតថា model ចាស់ហ្នឹងគឺថាឆ្នាំ2016នឹងប្រជាពលរដ្ឋទៅចុះឥឡូវហ្នឹងគឺថាបើយើងមើលពីល្បឿននៃការចុះឈ្មោះឆ្នោតប្រហែលជាអានេះជាកត្តាមួយដែរជាមូលហេតុមួយដែរដែលធ្វើឲ្យល្បឿននៃការចុះឈ្មោះឆ្នោតហ្នឹងមានបញ្ហាអញ្ចឹងអាចកោចបោសម្របសម្រួលយ៉ាងម៉េចអាចថាធ្វើយ៉ាងម៉េចឲ្យបង្កើនល្បឿននឹងរួមផ្សំជាមួយនឹងការផ្សព្វផ្សាយអីផ្សេងៗទៀតគឺថាធ្វើមិនជំរុញឲ្យប្រជាពលរដ្ឋហ្នឹងតែចុះឈ្មោះឲ្យបានច្រើនយ៉ាងហោចណាក៏បានធ្វើចិត្តមួយលានអ្នកឯណាប្រសើរមែនទែនបាទបាទអរគុណបាទតកតងទៅនឹងបញ្ហាកកាសរបស់ក្រសួងមហាផ្ទៃនេះកោច្បងក៏បានយកចិត្តទុកដាក់ដែរហើយក៏ធ្វើការវិភាគសាគ្នាបាទហើយនៅក្នុងហ្នឹងកោច្បងកំពុងតែសិក្សានៅក្នុងយើងឃើញថាមានអ្នកដែលផ្លាស់ប្ដូរទីលំនៅហើយដែលត្រូវបបាក់នេះឯកសារមានប្រហែលជា 3% តែប៉ុណ្្នឹងទេបាទហើយឥឡូវនេះ
ដោយលោកសុធារាបាននេះជំរាបជូនមិញអញ្ចឹងថាយើងនឹងសិក្សាថាតើវាមានទាស់នឹងបញ្ហាហ្នឹងច្រើនឬមួយយ៉ាងណាបាទហើយបើសិនជាមានយើងនឹងខំប្រឹងសម្រាប់ម្រួលធ្វើយ៉ាងម៉េចដើម្បីឲ្យដំណើរការនេះបានល្អបាទប៉ុន្តែយើងសិក្សាមកកន្លងមកគាត់ថាដូចជាមិនមានបញ្ហាអីដែលធំដុំនេះគាត់ថាเตรียมទីខាងប៉ូលីសហ្នឹងគាត់เตรียมទីមានឯកសារច្បាស់លាស់បន្តិចតែប៉ុណ្្នឹងទេបាទអញ្ចឹងការងារនេះបើសិនជាប្រជាពលរដ្ឋគាត់មកស្នាក់នៅហើយគាត់បានចុះបញ្ជីតាមទៅអត់មានបញ្ហាអីទេប៉ុន្តែដោយសារថាប្រជាពលរដ្ឋភាគច្រើនគឺថាគាត់មកស្នាក់នៅគាត់ចេះតែមកស្នាក់នៅទៅហើយអត់បានទៅជំរាបទៅខាងប្រទេសប៉ុស្តិ៍បាទអត់បានជំរាបប្រទេសប៉ុស្តិ៍អញ្ចឹងក៏អត់មានបានចុះនៅក្នុងលិខិតស្នាក់នៅរបស់គាត់បាទហើយអញ្ចឹងខ្ញុំគិតថាប្រហែលជាអាចថាទៅមុខបន្តិចទៀតដំណើរការអាចល្អឡើងវិញដោយសារថាប្រជាពលរដ្ឋគាត់យល់ដឹងពីបញ្ហាហ្នឹងហើយនៅខាងប៉ូលីសគាត់អាចថែជួយសម្រួលការងារនេះខ្លះអញ្ចឹងដំណើរការនៃការចុះឈ្មោះឬក៏តាក់ទងនឹងការចេញឯកសារនេះអាចថាលឿនជាងមុនបាទចាអរគុណច្រើនអាដាមចាឥឡូវចាតែថាគាត់ភ្ជាប់ទូរស័ព្ទទៅហើយអញ្ចឹងសូមអញ្ញាតភ្ជាប់ទៅលេខាខេត្តកណ្ដាលរបស់យើងចាហៅជំរាបសួរសូមជូនលេខាបាទ3នាទីចាហៅចាឥឡូវប្រហែលជាយើងពិបាកតំណាក់តំណងតាមប្រព័ន្ធទូរស័ព្ទអញ្ចឹងខ្ញុំសូមទៅលោកធីរ៉ាតិចដែរដោយសារតែ conference ក៏ចូលរួមធ្វើក្នុងដំណើរកិច្ចការតកតងការសង្កេតទៅលើដំណើរការនៃការធ្វើបច្ចុប្បន្នភាពបច្ចុប្បន្នឆ្នោតក៏ដូចជាការចោះឈ្មោះបោះឆ្នោតឆ្នាំ2017នេះដែរអញ្ចឹងតើមានជាយន្តការអីជំរុញបន្ថែមទៀតព្រោះយើងលើកឡើងមិញវាមានបញ្ហាខ្លះខ្លះដែរហើយក្នុងនោះក៏មានការប្រឈមក៏ដូចជាបញ្ហាពីខាងក្រៅតទៅស្ថានភាពនយោបាយមួយចំនួនដែរក្នុងនោះយើងកំប្រេសក៏មិនទាន់អាចអនុវត្តនៅការងាររបស់ខ្លួនតទៅងាកាអង្គនេះបានតាមផែនការដែរអញ្ចឹងចង់ដឹងថាកំប្រេសមានអីបន្ថែមទៀតឬក៏ជំរុញលើកទឹកចិត្តបន្ថែមយ៉ាងម៉េចដើម្បីឲ្យពលរដ្ឋគាត់ទៅចោះឈ្មោះបាទសូមអរគុណនិយាយពាក់ព័ន្ធជាមួយនឹងស្ថានភាពនយោបាយប្រហែលថ្ងៃចុងក្រោយនេះគឺថាប៉ះពាល់ធ្ងន់ធ្ងរដែរទី1ខ្ញុំសង្កេតឃើញពាក់ព័ន្ធជាមួយនឹងគណៈបកនយោបាយជាពិសេសគណៈបកនយោបាយគណៈបកប្រឆាំងនេះដែលនៅពេលដែលថ្នាក់ដឹកនាំរបស់គាត់ត្រូវបានចាប់ខ្លួនឬក៏ថាមានបញ្ហារឿងក្តីក្តាមនៅតុលាការនេះគឺធ្វើឲ្យប៉ះពាល់ដល់សិទ្ធិអារម្មណ៍សកម្មជនរបស់ពួកគាត់នៅថ្នាក់ក្រោមដែរអញ្ចឹងភិជាគាត់ខ្វល់ខ្វាយទៅរឿងធ្វើម៉េចមេនឹងយ៉ាងម៉េចអីយ៉ាងម៉េចអញ្ចឹងទៅវាធ្វើឲ្យអត់មានអនុវត្តគម្រោងឬក៏ផែនការសកម្មភាពដើរជំរុញឲ្យប្រជាពលរដ្ឋតាមភូមិឃុំភូមិនឹងដើម្បីទៅចុះឈ្មោះឆ្នោតដែរនឹងយើងឃើញសកម្មភាពអាចជាអត្តពលរឿងនឹងមួយដែរបញ្ហាទី2គឺថាពលរដ្ឋខ្លួនឯងពលរដ្ឋខ្លះក៏មានបញ្ហាស្ទីអារម្មណ៍ដែរពាក់ព័ន្ធជាមួយនឹងរឿងនយោបាយបច្ចុប្បន្ននេះប្រហែលជាអ្នកខ្លះគាត់គិតថាបើសិនជាមានការរំលាយគណៈបកអីជាដើមតើនឹងទៅបោះឆ្នោតដើម្បីប្រយោជន៍អីអានេះជាការលើកឡើងរបស់ប្រជាពលរដ្ឋដែរហើយប្រជាពលរដ្ឋខ្លះដែលគ្មាននិន្នាការនយោបាយក្នុងខ្លួនគឺថាគាត់មិនសូវជាយកចិត្តទុកដាក់ជាមួយចង្ការចុះឈ្មោះបោះឆ្នោតអីប្រហែលទេហើយជាតែបដោយទៅតាមសកម្មភាពជាដើមឬក៏ថាមិនចាប់អារម្មណ៍អីជាមួយនឹងការបោះឆ្នោតចុះឈ្មោះអីជាមួយការជាមួយការជួយឈ្មោះបោះឆ្នោតទី3គឺថាពាក់ព័ន្ធជាមួយ NGO នេះ
និយាយត្រង់ទៅគឺថា confrel ប៉ះពាល់ច្រើនជាមួយនឹងគម្រោងដែលតាំងពីមានការបដិញ្ញចេញអង្គការ NDI ដែលជាម្ចាស់ជំនួយរបស់ confrel ដែរពាក់ព័ន្ធជាមួយនឹងការផ្ដល់ជំនួយផ្នែកបច្ចេកទេសហើយនឹងការបណ្ដុះបណ្ដាលអីជាដើមពីព្រោះយើងឥឡូវនេះខ្វះខាតដោយសារតែ NDI ត្រូវបានចេញទៅដូច្នេះវាប៉ះពាល់នឹងរ៉ែធូរនឹងបច្ចេកទេសហើយយើងក៏បានឥឡូវនេះត្រូវបានការបដិសេធអីផ្សេងៗក៏បានបញ្ជាពេលដែរគម្រោងនឹងគឺថាត្រូវផ្អាកមួយចំនួនធំដោយសារតែយើងអត់មានថវិកាដើម្បីទៅធ្វើដំណើរទៅដំណើរការគម្រោងនោះជាដូចជាការបដិសេធដល់អ្នកសង្កេតការរបស់យើងនៅតាមខេត្តនៅតាមស្រុកដូច្នេះគឺយើងផ្អាកដែរមួយចំនួនធំដោយសារតែគ្មានថវិកាដើម្បីធ្វើរឿងអស់ហ្នឹងបាទនេះវាប៉ះពាល់ជាមួយនឹង NGO ហើយ NGO ខ្លះដែលទទួលបាន fund ពី NDI នឹងក៏មានបញ្ហាដែរហើយ NGO ខ្លះក៏មានបញ្ហាដោយប្រយោលដែរគឺថាពាក់ព័ន្ធជាមួយនឹងស្ថានភាពនយោបាយក៏គាត់រញើតខ្លោបខ្លាចភ័យខ្លាចខ្លះដែរដូច្នេះវាប៉ះពាល់គឺប៉ះពាល់ជាប្រយោលហើយចុងក្រោយគឺថាប្រព័ន្ធផ្សព្វផ្សាយយើងឃើញថាប្រព័ន្ធផ្សព្វផ្សាយដែលមួយចំនួនដែលផ្សព្វផ្សាយនៅតាមខេត្តនឹងគឺថាត្រូវបានបញ្ចប់ការផ្សព្វផ្សាយការផ្សព្វផ្សាយឲ្យសារព័ត៌មានដែលផ្សព្វផ្សាយពីក្រៅប្រទេសមកមានអាស៊ីសេរីមាន VOA VOD ជាដើម102អីហ្នឹងគឺថាគាត់ប៉ះពាល់ធនគួរសមដែរពោះនិយាយពិតទៅគឺថាស្ថានីយ៍វិទ្យុផ្សព្វផ្សាយទាំងអស់នេះគាត់បានផ្សព្វផ្សាយរឿងអប់រំម្ចាស់ឆ្នោតហើយម្ចាស់ឆ្នោតដែលរស់នៅតាមទីជនបទហ្នឹងគាត់យកចិត្តទុកដាក់ស្ដាប់វិទ្យុទាំងអស់នេះច្រើនហើយដើម្បីតែបិទការផ្សាយហ្នឹងក៏មានផលប៉ះពាល់ដែរហើយសម្រាប់កលតិសៈបច្ចុប្បន្នដែលគួរតែមានជាអនុសាសន៍ជាដំណោះស្រាយគឺថាខ្ញុំឃើញកន្លែងមួយគឺថាទូរទស្សន៍ទាំងទូរទស្សន៍ជាតិហើយនិងទូរទស្សន៍ឯកជនខ្ញុំគិតថាគួរតែដាក់អសររត់នៅតាមកញ្ចក់ទូរទស្សន៍អារត់ខាងក្រោមហ្នឹងគឺថាអាចថានៅពេលមួយថ្ងៃយ៉ាងហោចណាស់ក៏បាន 4-5 ម៉ោងអីឲ្យជាពិសេសទូរទស្សន៍រត់ហ្នឹងគឺថាដាក់រហូតក៏បានដែរអាហ្នឹងមិនជាប្រមាណទេអាហ្នឹងអសរបង្ហោះនៅតាមកញ្ចក់ទូរទស្សន៍បាទហ្នឹងជាដំណោះស្រាយមួយដែរមួយទៀតគឺថាសូមឲ្យគណៈបកនយោបាយទាំងអស់ចូលរួមឲ្យបានសកម្មជាមួយនឹងការផ្សព្វផ្សាយអប់រំរបស់ពលរដ្ឋឲ្យចុះឈ្មោះជាពិសេសមានគណៈបកនយោបាយទៀតដឹងថាគ្រួសារណាមិនទាន់បានទៅចុះឈ្មោះឆ្នោតហើយអាជ្ញាធរឃុំសង្កាត់ខ្លួនឯងហ្នឹងក៏គួរតែដឹងគួរតែដំណោះស្រាយមួយទៀតគឺថាគាត់ដឹងថាគ្រួសារណាដែលមិនបានទៅចុះឈ្មោះឆ្នោតដូច្នេះគាត់អាចបញ្ជាបង្កប់ទៅមេភូមិអនុភូមិអីហ្នឹងឲ្យទៅអញ្ជើញគ្រួសារហ្នឹងឲ្យមកចុះឈ្មោះឆ្នោតបាទហើយមួយទៀតគឺថាពលរដ្ឋខ្លួនឯងឥឡូវរឿងនយោបាយគឺថាជារឿងនយោបាយនេះចោះប៉ុន្តែរឿងកតាបកិច្ចទៅចុះឈ្មោះឆ្នោតយើងត្រូវទៅចង់រឿងនឹងវាកើតទៅជាយ៉ាងម៉េចក៏ដោយយើងសូមទៅចូលរួមចុះឈ្មោះរបស់ឆ្នោតទាំងអស់គ្នាទាំងអ្នកមាននិន្នាការទាំងអ្នកអត់មាននិន្នាការបាទចាអរគុណដែលសារពេលយើងក្លែងសូមបាទជូនកាលៈនីតិអាដាមចាំមានសារអីចឹងក៏ជាកម្មវិធីបាទសូមអរគុណលោកសុធារាបាទដែលបានផ្សព្វផ្សាយបាទតកតងទៅនឹងបញ្ហាចុះឈ្មោះឆ្នោតនេះគឺថាវាតកតងនឹងភាគីពាក់ព័ន្ធហើយខ្ញុំក៏មិនខុសពីលោកសុធារាដែរសូមឲ្យគណៈបកនយោបាយបាទធ្វើយ៉ាងម៉េចជួយជំរុញប្រជាពលរដ្ឋដើម្បីឲ្យទៅចូលរួមចុះឈ្មោះឆ្នោតបាទហើយតកតងទៅនឹងអង្គការ conference មិញគាត់ថាលោកសុធារាក៏បាននេះត
លើកឡើងដែរប៉ុន្តែទោះបីអត្ថវិការមានថាវិការទៅយ៉ាងម៉េចកុំភ្លេចជួយជំរុញប្រជាពលរដ្ឋព្រោះថាការដែលប្រជាពលរដ្ឋទៅចុះឈ្មោះបោះឆ្នោតឬមិនមានមិនបានទៅចុះឈ្មោះបោះឆ្នោតនេះมันអាចថាតាកោចបមួយទេគេថាតកតងនឹងភាគីពាក់ព័ន្ធទាំងអស់បាទហើយនឹងប្រព័ន្ធផ្សព្វផ្សាយទាំងអស់ទៅយ៉ាងម៉េចជួយជំរុញនៅក្នុងដំណើរការចុះឈ្មោះបោះឆ្នោតនេះហើយក្នុងនោះគេថាសំខាន់បំផុតនោះគឺអញ្ញាធម៌បាទហើយដែលសំខាន់មួយទៀតនោះគឺប្រជាពលរដ្ឋខ្លួនឯងណាគាត់ដឹងថាគាត់មិនទាន់បានចុះឈ្មោះបោះឆ្នោតឬមួយក៏គាត់ត្រូវប្រាស់បដូរទីលំនៅប្រាស់បដូរទីកន្លែងបោះឆ្នោតនោះថាសូមឲ្យគាត់អញ្ជើញទៅចូលរួមចុះឈ្មោះបោះឆ្នោតទាំងអស់គ្នាបាទព្រោះថាបើស្អីយើងអត់បានចុះឈ្មោះនៅពេលនេះទេគណៈការបោះឆ្នោតឆ្នាំ2018ក៏គាត់អត់បានទៅបោះឆ្នោតដែរបាទគាត់មិនអាចបោះឆ្នោតបានទេព្រោះគ្មានឈ្មោះក្នុងបញ្ជីបោះឆ្នោតបាទអញ្ចឹងសូមឲ្យចូលរួមទាំងអស់គ្នាហើយការចុះឈ្មោះបោះឆ្នោតនេះគឺថាយើងចាប់ពីពេលឥឡូវនេះទៅរហូតដល់ថ្ងៃទី9វិច្ឆិកានឹងការបញ្ចប់នៃការចុះឈ្មោះបោះឆ្នោតសូមអរគុណបាទចាចាអរគុណច្រើនតែត្បិតតែ70ថ្ងៃយូរមែនប៉ុន្តែបើសិនជាភ្លេចខ្លួនមិនបានជើញទៅទេប្រហែលជាទីចាហត់ដល់ចាអញ្ចឹងសូមរស់រាន់ចាកុំចាំថ្ងៃនេះថ្ងៃនោះអញ្ចឹងឆ្លៀតទៅមកផ្លែទៅចាអរគុណចាដោយសារតែពេលវេលាយើងមកដល់ទីបញ្ចប់យ៉ាងនេះខ្ញុំក៏សូមអញ្ញាតអរគុណដល់វាគ្មិនទាំងពីររូបចាដែលបានផ្ដល់កិត្តិយសចូលរួមក្នុងកម្មវិធីនិងអរគុណដល់ប្រិយមិត្តដែលតែងតែតាមដានស្ដាប់កម្មវិធីរបស់យើងនិងចូលមើលការផ្សាយតាមរយៈ Facebook Page ផងដែរចាកម្មវិធីយើងអនុញ្ញាតជម្រាបលាតែត្រឹមនេះសូមអញ្ញាតជួបគ្នាតាមសប្ដាហ៍ក្រោយទៀតនឹងម៉ោងដដែលចា